Ủa, thấy thông không bác con? Thông không con, thấy khỏe anh không? Thì khỏe anh thông không con? Đây bông mai bông con ạ, nè ngày nay nên khi mà thua video ta, video môn hay ngày nay nên khi mà thua video bằng hai nhóm pi ca tuổi trai, chẳng đăng tê thay là tua ban trai đai rửa, chẳng ta tam đan tua sna tặng ốc nè. Không con này vòng khoáng thôi mong con tôi ngày nắng ở mỏ mong con ok mong con nhưng cho mày thưa lãng mong con là mấy tôi ok bông bò là dân thưa bà lọng hai bông bò là dân một bạch nuôi làm bay nạ tui gì đó bông bò thấy thông không bác con? Thông không bác con, thấy khỏe anh không? Thấy khỏe anh thông không bác con?
ស៊ីក្រែបងប្អូនដាក់ស៊ីដាក់ស៊ីមកបងប្អូនហើយត្រីធំធំទៀតក្រែបងប្អូនអើយដាក់ឲ្យបងប្អូនមើលឲ្យដល់អត់កើតព្រោះយើងស្ទូយហ៎តែអញ្ចឹងតែយើងចុះដាក់ឲ្យដល់វាផ្អើលត្រីអស់ហើយអូជាប់ទៀតបងប្អូនជាប់ទៀតអូបោតបាត់នោះបងប្អូនអើយអាមួយមិញជាប់ហើយអាបោតមាត់បាត់បងប្អូនស្ដាយទៀតត្រីក្រាញ់ធំទៀតនៅយើងដាក់តទៀតបងប្អូនបងប្អូនហើយអានំកលាយនឹងតិចទៀតយើងនឹងស្ទូចព្រោះវាមាត់ត្រីច្រើនបងប្អូនអានំសែសិនបងប្អូនព្រោះឯនំសែក៏មាត់ច្រើនដែរបងប្អូនតែបងប្អូនអញ្ចឹងយើងទៅស្ទូចបន្តទេបងប្អូនបានទេបងប្អូនមកទៀតហើយតិចក្រែងអូបងប្អូនអើយឈរទុយនៅអាថ្ងៃវាក្តៅអញ្ចឹងយកធុងត្រីយកមកទុកម្លប់ហ៎បងប្អូនThank you.
យថ្ងៃក្តៅបងប្អូនអើយតែត្រីវាស៊ីបងប្អូនអូបានទេដល់បងប្អូនអើយតែត្រីវាស៊ីស៊ីតែក្តៅពេកឥឡូវទៅស្ទូចនឹងអូយបងប្អូនដាវបងប្អូនអើយហើយយើងមកស្ទូចនឹងអូមដល់បងប្អូនឃើញបងប្អូននងស្រែធំធំដល់នងអូតូចតូចហើយវត្តងាយបានទេបងប្អូនតូចមែនតើវិញញ៉ែបអូខេបងប្អូនត្រីយើងបានតែប៉ុណ្្នឹងបងប្អូនហើយនងអូវាត្រីតូចតូចពេញហ៎ហើយថ្ងៃក៏រៀងខ្ពស់ដែរបងប្អូនឥឡូវយើងទៅផ្ទះវិញបងប្អូនដូចថាយើងស្ទូចយូរដែរបងប្អូនឥឡូវហេវបាយឥឡូវយើងទៅធ្វើម្ហូបហូបបាយបងប្អូនហើយជាចុងក្រោយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់នាងខ្ញុំដែលថ្ងៃនេះខ្ញុំបានមកស្ទូចត្រីហើយចុងក្រោយសូមបងប្អូនជួយចុច Like និងចុច Subscribe ដាក់រូបសញ្ញាកណ្ដឹងណាមួយផងបងប្អូនអរគុណបាយបាយ